បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់ Channel ធីមដុក KH ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទចឹងវីដេអូនេះខ្ញុំធ្វើការបង្ហាញជូនបងប្អូនអ្នកគ្នាតទៅជាមួយនឹងការធ្វើ Thumbnail នៅលើកម្មវិធី Khan Master បាទបងប្អូនអ្នកគ្នាមកថ្មីតើមិនចុច Subscribe នៅ Channel ធីមដុក KH ចុច Subscribe អ្នកមួយណោះដាក់រូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃនេះខ្ញុំបាននឹងផុសជាបន្តបន្ទាប់ធីមដុកចំណេះដឹងនិងការទំសានអូខេបាទមកបងចូលទៅកាន់នៅកម្មវិធី Khan Master ចឹងមកបងនឹងឃើញរូបរាងបែបនេះបាទអញ្ចឹងបងប្អូនសូមចុចនៅកន្លែងនេះមកបាទបន្តមកបងប្អូនរើសនៅកន្លែងដេកនេះបាទអូខេបាទបន្តមកទៀតបងប្អូននឹងមកដល់តម្រងបែបនេះបាទនៅលើកម្មវិធី Khan Master បាទបន្តមកបងប្អូនសូមចុចទៅលើពាក្យថា Media បាទបន្តមកទៀតបងប្អូនសូមចុចទៅលើ Background បាទអញ្ចឹងបងប្អូនជ្រើសធ្វើការរើស background សិនបងប្អូនបានទិញរើស background បាទមួយណែក៏បានណាបងប្អូនអត់ជាបញ្ហាមិនទេបាទអញ្ចឹងខ្ញុំសូមរើសពណ៌នេះបាទពណ៌ក្រហមនេះបាទបន្តមកបងប្អូនអាចចង់ដូរ background ដូរពណ៌នេះទៀតក៏បានណាអត់ជាបញ្ហាអ្វីទេបាទអញ្ចឹងគាត់ចុចទៅលើនឹងមកបាទបន្តមកបងប្អូនចុចនៅលើនេះបងប្អូនអាចរើសពណ៌បានតាមចិត្តតែម្ដងបាទបាទ order ពណ៌អីក៏បានដែរអត់ជាបញ្ហាទេបាទអញ្ចឹងនៅលើពណ៌នេះបាទបន្ទាប់មកទៀតយើងធ្វើនៅបាទ thumbnail បាទអញ្ចឹងបងប្អូនអាចធ្វើ thumbnail បានយ៉ាងមានភាពងាយស្រួលតែម្ដងបាទអញ្ចឹងបងប្អូនអាចចូលទៅ layer យើងយកពាក្យថា media បាទយើងត្រើសនៅរូបភាពបាទបាទអញ្ចឹងយើងរើសនៅរូបភាពបាទអញ្ចឹងខ្ញុំអាចផ្លិចបាទរូបនេះមកបាទបន្ទាប់មកខ្ញុំទាញដាក់ចេះបាទខ្ញុំទាញដាក់ចេះមកបាទអូខេបាទខ្ញុំទាញដាក់ចេះមកបាទបន្តមកទៀតបាទបងប្អូនអាច select យករូបមួយទៀតមកបាទខ្ញុំ select យកទៅកាន់ media ដែរបាទខ្ញុំរករូបដែលយើងបានមកទាញយកមកពី internet បាទអញ្ចឹងបងប្អូនអាចរើសនៅរូបនេះដែរបាទរូបនេះបាទបាទបន្តមកបងប្អូនអាចធ្វើការដាក់ទាញចឹងមកបាទតោះមកបងប្អូនចុចនៅ line នេះបាទចុច line នេះយើងអាចដាក់វាចាស់បាទយើងអាចដាក់វាចាស់បាទឃើញហើយនេះបាទបាទអូខេអញ្ចឹងយើងអាចទៅធ្វើនៅ thumbnail បានបាទអញ្ចឹងបងប្អូនអាចទៅសេអសូរនៅកន្លែងនេះជាមួយបាទអត់ជាបញ្ហាបើយើងចង់សេក៏បានឬក៏យើងមិនចង់សេក៏បានបាទអញ្ចឹងបងប្អូនអាចធ្វើបានបាទអញ្ចឹងយើងអាចទៅសេអសូរបាននៅទីនេះបាទយើងដាក់ថាឥឡូវយើងដាក់ថាម្ចាស់នេះរបៀបធ្វើរូបភាពបងមុខបាទយើងដាក់ធ្វើបាទធ្វើរូបភាពបាទបាំងបាទបាំងនេះបាំងមុខបាទអូខេធ្វើរូបភាពបាំងមុខបាទអញ្ចឹងបងប្អូនអាច select នេះយកខ្មែរបាទយើងយកអង្គរបាទអញ្ចឹងបងប្អូនអាចសរសេរជាមកបាទបាទសរសេរជាមកបាទអូខេបាទធ្វើរូបភាពបាំងមុខបាទបាទអញ្ចឹងបងប្អូនអាចដាក់នៅខាងលើនេះក៏បានអត់ជាបញ្ហាមិនទេបាទអញ្ចឹងបងប្អូនអាច select ដូរពណ៌បាទអញ្ចឹងបងប្អូនអាច select នៅលើនេះមកបងប្អូនដូរពណ៌បាទដូរពណ៌បាទយើងដាក់ពណ៌អីក៏បានអត់ជាបញ្ហាបាទនេះដាក់ពណ៌នេះបាទបាទបន្តមកទៀតបាទគឺយើងបានហើយបាទបន្តមកបងប្អូនធ្វើមិនដើម្បីបានរូបភាពហ្នឹងបាទអញ្ចឹងបងប្អូនអ្នកឡាញអ្នកគេថតនេះបាទថតចុចថតចាំមកគឺនេះយើងចុចឡើងនេះបាទបាទខេបចាបាទសេវបាទអញ្ចឹងចុចមកបាទអញ្ចឹងពេលយើងសេវចុចហើយបាទអូខេបាទអញ្ចឹងយើងថយទៅបាទយើងថយទៅបាទយើងថយទៅបន្តមកទៀតបងប្អូនចូលទៅកាន់ file manager បាទបងប្អូនឃើញនៅទីនេះបាទនេះបាទអញ្ចឹងគឺយើងធ្វើរូបភាពបាំងមុខបាទបាទរូបភាពធ្វើរូបភាពបាំងមុខបាទអញ្ចឹងបងប្អូនឃើញនេះបាទគឺមានភាពងាយស្រួលមែនទេបាទអញ្ចឹងគឺយើងអាចធ្វើបានយ៉ាងងាយបាទអូខេអញ្ចឹងបញ្ចប់វីដេអូបែបហ្នឹងបាទអរគុណ